អូសពត្រារេយគូស្នេហាអបដាច់ចងវេរីពំស្រាងស្រានណេយយប្រើព្រីកំមើយណាអាចកាចសាអមានេយបាញ់បងថ្លុងប្រានណេបានវេតនីបើចង់បានផ្លុកអត្ថាថ្វីយអើយដាច់អីប្រាព្រានមកប្រហាឲ្យបងចុកងើយចាប់ឈើក្លោតសាវេទនីចិត្តណាស់ងើសុផាត់ទីអើយដាច់នាងមិននឹកគ្រាកំសត់ណយអើយកាលដំរីរត់មកគីកាយងអើយបងអត់ខកៅនឹងនាងអើយឡើយអើយឲ្យព្រីរងើយអើយមកបាញ់បងណាស់ហើយចង់បងផ្ដាំតែនេះឲ្យព្រានណាអូនស្រីបានផ្លុកបងហើយអងអើយនៅអើយ
សោកអើយសានរលឹងអើយអើយបងលីសិនហើយអើយស្លាប់អីលូវអោព្រានសនន្តោចលីលីណាហើយដល់ពៅអើយហើយប្រាប់បនណែដាំការាំងអើយជ្រៅអើយតបតស្រូវអើយបងក្មេងអន្តេថាបើបងអើយផ្លុកដល់ស្រីអើសូមកាត់អាឡៃអណាមិអស្នេហ៍ខ្លួនបងស្លាប់មកចុងអត់ណែថាទេតាបានត្រាស់អើយជាព្រះពុទ្ធណែអើយហោងនិចាអើយរូបកាយយើងនេះឯងអើយសង្ខារតាំងតាញមិនទៀងតត់ណែតែងកើតឡើងហើយវិញ្ញាណខ្ចាត់
រលរូបមនុស្សសត្វណេសឹងដូចគ្នាកាន់ប្រាំរស់មេងតែងមានទុកពុំសូវបានសុខសពវេលាកើតចាំងជឿស្លាប់ជាធម្មតាកំរនោណែកិច្ចវែងបានអនត្តារូបនិងគ្មានមមមួនណាព្រោះមិនមែនខ្លួនមិនមែនប្រាណណែថ្មិញបាំងសង្អើយស្កូវខត់មែនណែបានកើតក្តៅពុំខ្សាណេអើយដល់ដួងចិត្តលោរូបនុងស្លាប់ទៅជាខ្មោចញេយអើយធំក្លិនអាសោចស្អុយពេកពិតណេកំរនណាហៀនទៅចិត្តគេតាញភ័យផិតណេអើ
ខ្ពើមករលែកគនីមិនហ៊ានទុកខ្មោញនុងយូរថ្ងៃអើយខ្លាចក្រែងចង់អរ៉ៃដល់គ្រែនាំយកទេកប់រេបោជាក្នុងទីនានាជាឋានស្ងាត់ពួកមិត្តសំឡាញ់សាច់ញាតិផៅអសឹងតែសុបសៅសយសក្តាត់ណែយំស្ដាយរូកាយបីកំណាត់ដែលប្រត់ប្រាំងបាត់ណែយចាស្នាហាសង្ខាសពសត្វតែងសូនសងអើយអើយសូនរូបសូនឈ្មោះសង្កដាសូនដូនសូនចៅផៃពងសាសូនដូនសូនតែអើយ
ឥតមានសល់សូនទាំងម៉ែឪប្តីប្រពន្ធណែយ៉ាសូនទាំងត្រប់ធនធ្លាប់ថ្កាងថ្កល់លេយរលីជាដីទឹកផ្លើខ្យល់សពសัตว์សាកលលែហើយក្នុងត្រៃភពបាដឹងថារូបនិងមិនទៀងពិតណែយ៉ាអើយគួតារិងកិតរកកៃប្រងសាងកុសលអយរលេថ្ងៃជាផលកំរៃឯតែខាងនេះឯគួខំឲ្យទៀនរាំងសាសលេយរៀនធោកុំខ្ជិលធ្វើរីឲ្យមីឲ្យយីទៅបានមិនណែផ្លាត់តែសុខចិត្តសុខកាយឯគ្មានទុកឯកាគួហាត់ពុតកាយអុយឯ
អចារ្យចិត្តណែយឲ្យបានសុចចរិតរលរូបាលុះដល់បំមេផុតជាកាលណារួចពីទុកខែហើយក្នុងភពមេបីកុំអោយតាំងចិត្តកិតប្រមាទណែហឺហាហួងខ្នាតផ្លិចស្មារតីអើយព្យាយាមលះងេកាមជាលោកកៃទើបបានសាច់ក្តីអើយសក់ខ្សែខ្សានមួយទីធរណាដែលនាំសត្វណែយឲ្យកាស្ងប់ស្ងាត់ក្នុងសន្តានគួរខំរិះងេកិតរៀនអោបានទើបរួចពីស្ថានេហើយសង្សារវត្តធัวនុងឈ្មោះធំមែងសង្វេចញយអើយល
លោកបានបែងចែកតាមកំណត់នៃ8ប្រការពេតប្រាកត់សូមថ្លែងតាមបទនេះព្រះបាលីដៃអើយសែនស្ដាយស្ដាយអ្វីមកលេងមិនគួមកជ្រៀកកាចឬស្យាប្រឡាយស្ដាយគុណព្រះគ្រូមហាទ្ងន់ជាអានន្តអានបកាមហាធំដឹកនាំមកយអប់រំមកសាងពេលខាញ់ព្រះ
ក្នុងមញ្ជូសាស្រង់ទឹកណេត្រាចិត្តក្រំគ្រីអោព្រាំងគ្រូអើយមកដាច់ឆាប់លីចោលសះងើយយស្ងួនភ្ងាយពេកណាស់ណាទោះកើតមិនតាន់ណាព្រះសម្ពុទ្ធអង្គព្រះចាំកត់ត្រៃលោកាសង្ឃឹមថាមានព្រះអាចារ្យបង្រៀនណាស្ដាយអើយសានស្ដាយអើយវីរៈគុណក្រៃលឹងមហាធ្ងន់ចាប់ទុកនៅបាអត់អំពីប្រាំងគ្រូទៅតាសះងាត្រូវអើយធ្វើយ៉ាងណាព្រះគ្រូ
បង្កើតណាពុទ្ធទាំងមណ្ឌលពងរឹងរឹសគល់វិបស្សនាដែលជាទុរៈដ៏មហាសច្ចាមានក្នុងអើយសង្សនាព្រះពុទ្ធយេមិនតន់រីសាយយេភីអីត្រសំអោព្រះគ្រូខ្ញុំកម្មទាញឡាហើយសាំងក្លៀតគ្រូដតកំថ្កាដោយផ្លើងងាយយចាំបាំងឆាបលឿនម្លេងឈរក្បែរព្រះមេណយឃើញផ្លើងក្តៅឆាបឈួលសន្តើកំពងឆែងតាំងត្រងចុកណែនសែនស្រាំប្រេងស្ដាយអវ័យយ៉ាឡែងពងបានថ្ងៃនេះ
ទៅមុខងាលែងខែញហាយព្រាំងកាយគ្រូអើយបាត់ទាំងប្រាណលែងខែងលែងជួបសັບទីថាមានថ្ងៃអើយវេលាកាលណាអើយជួបវិញលែងអើយនឹងឆេះអើយសូមកំក្តៅយកគេនាងត្រូវថ្នមកាយឯងអោព្រះគ្រូអើយតាដឹងទេសមន្ណាមែលសាំងផងសំគុណដែលជាងអើយណៃកងសលជាផលដំកលល្អកន្លងសម្រាប់កើតមានកំបីឆ្កោដល់ព្រះងាហងអើយកំបីកងវល
សង្ឃសូមថ្វាយបន់ណែដែលបានទ្វេនៅរលទងវេជាកុសលសម្រេចដោយរិទ្ធកើតមគ្គផលចូលបណ្ណាយឲ្យមានដាលព្រះគ្រូអនុមោទនី